្រៃហាត់តែមានជាបែរទៅពេញមួយទៅពេញពេញទៅបឹងស្នោមែនអត់ដល់ទៅអត់ដល់ទៅអត់ដល់ទៅតែចោលទៅមានតែទៅចាំទៅវាជាប្រភេទជ័រអំបើបាទអ្នកខ្លះហៅត្បូងអំបើវាជាជ័រប្រភេទជ័រអំបើដល់ពេលយើងបាញ់ពន្លឺពិលពណ៌ហ្នឹងទៅពណ៌ស្វាយបាទគឺវាមានចំណាំងខ្លាតដូចត្បូងផ្សេងទៀតគឺវាអត់មានចំណាំងខ្លាតពណ៌ហ្នឹងឡើងវិញទេវាទៅជាសតែមើលខ្ញុំនឹងរកតែវិធីផ្សេងទៀតនឹងបំផានតាក់តងហើយនេះជាប្រភេទ original ណា original នៃជ័រ amber ហ្នឹងហើយគេថា amber chim ណា amber chim ហ្នឹងហើយដែលយើងយកទៅធ្វើជាបតោងយកធ្វើជាអញ្ចៀនជាអីទៅគឺនាំសេចក្តីសុខសេចក្តីចម្រើនតជាជុំក្រុមគ្រួសារប៉ុណ្ណឹងហើយតម្លៃវាក៏សមរម្យដែរអត់ថ្លៃពេកទេបាទអរគុណច្រើនណា